công phạt lắm liều.
ាក្រោយក៏ដែរនឹងធ្វើអបផ្សាយនឹងទៀតដើម្បីឲ្យសរសើរសរទាំងអស់ចូលរួមលេងសប្បាយទាំងអស់គ្នាក្នុងសកម្មភាពសម្រាប់ខេត្តជ័យជ័យយើងដល់លោកថាលោកបានអីទេដល់លោកបានមុខចុកទៀតចុកស្នាដៃផងក៏ស្នាដៃសម្រាប់ទីតាំងខេត្តជ័យជ័យបាទអត់បានចាទេអត់បានហើយអត់មួយទេអត់មួយទេអត់បានមកដល់នេះបាទលើនឹងជួនណាកូនវ៉ាវអូឡូហើយគញ៉ាំនេះបាទចូលញ៉ាំនោះមិនញ៉ាំបានទេអូបងកុំចូលដល់បាទនេះគឺជាមានពីបងប្អូនរបស់ខ្ញុំ